មួយគេថាខ្ញុំលែងចង់ធ្វើបន់ណាធ្វើឆ្អែតឲ្យមកជាតិនឹងគេចេះថាធ្វើឆ្អែតធ្វើយូរគ្មានបានបន់គ្មានបានអីទេធ្វើបន់បានទោសធ្វើគុណបានទោសខ្លះថាធ្វើបន់បានទោសធ្វើអាក្រក់បានលុយល្អហើយជាការប្រពៃថ្លៃថ្លាណាស់ក៏ប៉ុន្តែគ្មានត្រូវអីបន្តិចទេញោមញាតិពុទ្ធបរិស័ទនៅគៀនស្វាយជិះម៉ូតូដើរប្រាប់បនចែកធៀបបនប៉ះគ្នាបុកគ្រោះថ្នាក់យកទៅដេកពេទ្យកាត់ល្មែតថ្ងៃបនបាត់ម្ចាស់បនអាឡ័យនៅក្នុងពេទ្យអ្នកនៅកំពង់ចាមទៅកឋិនគ្រោះថ្នាក់ស្លាប់មកវិញធ្វើបនខ្មោចបន្តទៀតបកែកគ្នាពេញភូមិអញថាខ្មោចធ្វើកឋិននាំអាយុខ្លះឥឡូវខ្លីមែនអញថាខ្មោចទៅធ្វើបនមកវិញទៅធ្វើបននឹងបានឆាប់ស្លាប់បកែកគ្នាទៅធ្វើបនគ្មានជួយចុះសោះបែរទៅជាឆាប់ស្លាប់អូគេថាដូចតំណងមានលោកតាខ្លះទៀតបញ្យលចាក់បដោយទៅបែបរឹតតែខុសទៅទៀតណែធ្វើបនច្រើនអញ្ចឹងក៏ត្រូវអាយុខ្លីដែរពីព្រោះយើងបានបនច្រើនពេកគ្មានពីណាថែបនដល់យើងឯងប្រញាប់ទៅនៅវិមានយើងឲ្យឋានសួគ៌បើម៉ាក់ហ្នឹងនិយាយតាណាធ្វើបនច្រើនទៅឋានសួគ៌មុនណាចឹងវាអត់ត្រូវទេពីព្រោះបនហ្នឹងវាជួយឲ្យយើងមានអាយុវែងដែរមិនមែនធ្វើបនច្រើនឆាប់ស្លាប់ទេតាមពិតរឿងរ៉ាវទាំងអស់អាត្មានឹងបញ្ជាក់ថាអ្នកធ្វើបន់នឹងវាមានច្រើនហែកឋិនអនុមោទនាលោកអើយសាធុអនុមោទនាលោកអើយអាឡ័យទទួលត្រៃអនុមោទនាលោកអើយសាធុគេលោកកប៉ៅយក iPhone បាត់ស្ទាបមើលរត់ថតមកប៉ោះស្ទាបទៅបាត់អនុមោទនាលោកអើយមកជួហួញលែងសាធុដល់ហែចូលមកដល់ក្នុងពហិអនុមោទនាលោកអើយក៏មកលែងរិចដែរហើយជើងបាត់ទាំងលុយទៀតមិនត្រឹមទូរស័ព្ទអីហើយដល់អង្គុយនៅកញ្ញើមករៀងជួដល់ចេញត្រឡប់ទៅវិញអាស្បែកជើងទិញមកសម្មាញ់$25បាត់ទាំងហើយទៀតកាន់ឡងចុងមែនទេថ្ងៃនេះមកធ្វើបន់គ្មានបន់ជួយសោះដល់ត្រឡប់ទៅផ្ទះវិញបែកកង់ម៉ូតូកដាលផ្លូវទៀតនៅរៀងយូរបន្តិចដល់ផ្ទះអ្នកផ្ទះទៅទោសមិនសុបាយខ្លាំងឯកថានឹងសុបាយខ្លាំងស្មាននឹងបានចូលផ្ទះកូនយំឲ្យលងងោងពេញផ្ទះជ្រូកស្រីអីទៅហឹងអានៅសុបាយបន់ឯងអើយសូមអនុមោទនាបន់ផងយកតែឯងទៅកូនយំឲ្យទៅហឹងពេញផ្ទះទៅជាឆ្លោះគ្នាទៅចាស់ខាត់ថាណែគេអញថាកុំឲ្យធ្វើគេថាពីក្មេងវាអញ្ចឹងចិត្តបន្ទោសបន់សូមបញ្ជាក់ឲ្យហើយញោមយើងធ្វើបន់បានបន់យើងធ្វើបាបបានបាបប៉ុន្តែយើងធ្វើបន់នេះបន់របស់យើងបានហើយប៉ុន្តែដែលបាបយើងទទួលនោះគឺជាបាបចាស់របស់យើងជាប់ពីពេលណានោះមកទេមិនមែនជាផលរបស់បន់នឹងទេយាយខ្លះថាចុះលោកទេសនាថាពីដើមប្រគិនតបាយមួយចានឡើងឋានសួគ៌ប្រគិនចពោមួយឡើងឋានសួគ៌កណាចង់10ត្រៃហើយមិនគុំឃើញហើយស្ដាប់ធម៌លោកទេសចឹងណាពីដើមគេស្ដាប់តែមិនបន្តិចបានឋានសួគ៌សម្រាប់ធម៌ហើយខ្ញុំកណាស្ដាប់រាល់យប់គ្រប់ប៉ោះលក់ចោលវត្ថុនឹងទៅក៏មានជាប់ធម៌ទៅសិតឌីស្កូកូនមកដាស់ឬសិតឌីស្កូបន្តទៀតក៏សឹងតែមានវាមិនឃើញបានសម្រាប់ញាក់ផលអានឹងទឹកពីងគេពីដើមចិត្តពេញនៅតែមកផ្ដាល់ទៀតគេចាក់តែមកផ្ដាល់ពេញតែហ្មងហើយទឹកពីងយើងបានកន្លះពីងផងណាចាក់10ផ្ដាល់មិនតាន់ពេញផងអញ្ចឹងមានន័យថាយើងមានបាបច្រើនតម្រាំរស់ប៉ុណ្ណេះមិនមែនម្នាក់សិតតែបន់ទាំងអស់ទេមិនដឹងថាធ្វើបាបអីខ្លះអានឹងហើយយើងបបញ្ចធម៌ដំណើរយឺតយូរក្នុងសង្សារវដ្តអភិសង្ខារគឺកម្មអ្នកតាក់តែងឲ្យយើងមកកើតនឹងគឺមានទាំងពីរមានទាំងបន់មានទាំងបាបយើងធ្វើស្រែយកស្រូវទៅសាបទៅព្រោះអស់ពូជពីជង្រុកអាលីងអត់អីហូបក្រលំបាកម្នាក់ទៀតគេមកបន្ទោសថាម៉េចចង់ធ្វើស្រែវាបានផលអីឃើញណាឃើញអស់អីស៊ីឃើញណាឃើញលហាមដែរបើកុំយកទៅធ្វើស្រែយកស្រូវនឹងមកកិនស៊ីប្រហើយទៅវាមិនស្រួលយើងគិតមើលប៉ុណ្ណឹងដែរថាវាអត់វាលំបាកមែនក៏ប៉ុន្តែពូជទៅនៅក្នុងស្រែតទៅមុខវានឹងឲ្យមកវិញយើងលែងខ្វះប៉ុន្តែបើយើងយកពូជនឹងមកស៊ីប្រហើយដល់ពេលអត់អីច្រូតវាវីវហើយដល់តែអស់ប៉ុណ្ណឹងទៅគេបានច្រូតមកទៀតយើងដាច់ពូជតែហ្មងចឹងបានឪពុកនាងវិសាខាអង្គុយហូបបាយទៅលោកបិណ្ឌបាតមកដល់មុខផ្ទះហើយលោកឈរនៅនឹងឪពុកទៅធ្វើមើលមិនឃើញអញ្ចឹងទៅវិសាខាដើរមកពាក់កដាលឲ្យមើលឃើញទាំងលោកមើលឃើញទាំងឪពុកហ្នឹងដេកគុណអើយដេកគុណម្ចាស់ស្រីឲ្យលឺដល់ឪដេកគុណម្ចាស់អត់តាន់ទេឪពុកក្មេកខ្ញុំព្រះអង្គអាឡ័យបរិភោគអាហារចាស់ដេកគុណម្ចាស់អត់តាន់ទេឪពុកខ្ញុំព្រះអង្គអាឡ័យបរិភោគកេចាស់អាឡ័យបរិភោគអាហារចាស់ដេកគុណនិមន្តទៅកន្លែងផ្សេងទៅឪពុកខ្ញុំកណាជាប់រវល់បរិភោគអាហារចាស់
អាពុកក៏ធ្លាក់ដៃពុកសម្លឹងមើលកូនពាក្យថាអាហារចាស់ហ្នឹងអត់ស្រួលទេអាយើងទៅហូបមិញហ្នឹងអានឹងអាហារថ្មីអានំបញ្ចុកយើងបន្តិចទៀតហូបហ្នឹងអានឹងអាហារថ្មីហើយអាហូបម្សិលមិញម្សិលមួយថ្ងៃអានឹងអាហារចាស់ហើយតែអានឹងចេញមកវិញវាចាស់ហើយហូបអាហារចាស់មានតែហូបអីគេនោះអញ្ចឹងអាឪនឹងកាន់តែខឹងណាបាននាងបញ្យលប្រាប់ថាអាហារចាស់ហ្នឹងមានន័យថាហូបតែបនចាស់អត់បានដាំពូជបនថ្មីអញ្ចឹងណាអញ្ចឹងដាក់បានកើតជាសេដ្ឋីហ្នឹងអាស្រ័យមកពីបនចាស់ហើយដល់តែយើងអត់បានដាំពូជថ្មីយើងហូបអាចាស់ហ្នឹងទាំងហើយញោមញាតិពុទ្ធបរិស័ទឧបមាមួយទៀតញោមជាពាក់លុយគេ10លានហើយគេរាល់ថ្ងៃគេទៅរកស៊ីមួយថ្ងៃបាន 20000 ហើយស្រាប់តែញោមបានច្រើនជាងគេទៅរកស៊ីបាន 50000 រកស៊ី 2-3 ខែហ្នឹងហើយប៉ុន្តែនៅតែអត់មានលឺគេសោះអាហ្នឹងមកពីអីមកពីយើងជាពាក់គេ10លានសងអត់ទាន់រួចចឹងសូម្បីយើងរកឃើញបានច្រើនជាងគេក៏នៅតែសងបំណុលគេមិនទាន់រួចយ៉ាងណាមិញតឹមទៅធ្វើបុណ្យមួយជើងហ្នឹងមិនដឹងធ្វើបាបប្រមាណមកផងហ្នឹងជួនកាលបាបចាស់វាតាមតាន់រឿងហ្នឹងក្នុងសម័យព្រះមានហើយស្ដាប់ធម៌មកយប់ទល់ភ្លឺតាមម្នាក់នោះស្ដាប់ទល់ទៅភ្លឺស្រាងចេញទៅលុបមុខនៅស្រះខាងកើតវត្តស្រាប់តែគេដេញចោលរត់ពីភូមិមកហេហក់ចោលវាភ័យវាបោះប្រពេចទ្របក្បែរតានឹងព្រោះរត់កិច្ចយករួចខ្លួនអ្នកដេញចោលមកឃើញតានឹងចាប់ជាប់វត្តមិនចោលឯងចង់រត់ទេតានឹងគ្មានដឹងអីបន្តិចផងគេវាយតានឹងស្លាប់មិនតែឯងចង់ប្រកែកទេឃើញផ្ទាល់ហើយទ្របនៅមុខហើយចង់ប្រកែកអីទៀតគេវាយតានឹងស្លាប់ពីខុសសងលន់មកអយុត្តិធម៌ណាបើសិនជាមិនមកស្ដាប់ធម៌មិនមកធ្វើបន់គ្មានអាយុខ្លីអញ្ចឹងទេមកពីគាត់មកស្ដាប់ធម៌បានគេវាយសម្លាប់អាយុខ្លីអញ្ចឹងមកពីធ្វើបន់បានអាយុខ្លីអយុត្តិធម៌ណាណ៎ដោយញោមញាតឆ្ងល់ហ្នឹងហើយឃើញទេបានប្រពុតបំភ្លឺថាយុត្តិធម៌ហើយពីខុសសងនេះគឺជាបាបចាស់របស់គាត់ធ្វើបន់មែនក៏ប៉ុន្តែបន់របស់គាត់ហ្នឹងវានៅតិចជាងអាបាបនោះអញ្ចឹងបាបចាស់របស់គាត់ពីជាតិមុនមកគាត់នឹងឯងជាអ្នកចម្លងដឲ្យគេឃើញគេមានប្រពន្ធស្អាតហើយមានទ្រព្យសម្បត្តិច្រើនវាយសម្លាប់ប្តីគេចោលយកទាំងទ្រព្យយកទាំងប្រពន្ធគេហើយដល់អាយុប៉ុណ្ណឹងដែរឥឡូវកម្មវាតាមតន់អាយុប៉ុណ្ណឹងដែរឥឡូវឃើញណាកម្មតាមតន់ត្រូវតែគេវាយគាត់ស្លាប់យកទ្រព្យសម្បត្តិណាគេវាយគាត់ស្លាប់អញ្ចឹងដែរឃើញទេហ្នឹងហើយគឺកម្មពៀចាស់របស់គាត់វាយគេពីជាតិមុនមកអ្នកធ្វើអំពើល្អប្រហែលសាមណេរមួយអង្គនោះពង្រើឧបជាអើយពង្រើទឹកក្តៅទឹកត្រជាក់ហើយស្រាប់តែលោកស្អាតនោះណាស្អាតបើតាមសាច់រឿងស្អាតជាងព្រះមហាថែស្អាតទៅគេអ្នកធំមួយគេតាក់ទងឲ្យកូនគេហ្នឹងគេចេះតាក់ទងណាមិនទេអាត្មាមានណាគេតាក់ទងអញ្ចឹងទេដល់គេតាក់ទងទៅលោកស្រឡាញ់ភ្នោះលោកមិនសឹកទៅគេចេះតាក់ទងចង់ទៅធ្វើកូនភាសាដល់លោកមិនព្រមសឹកទៅអាគេរបៀបអន់ចិត្តនឹងលោកចងគំនុំថ្ងៃណាមួយហ្នឹងគេចាប់ថ្នាក់ចាប់កំហុសគេវាយលោកចាប់ដោតជាប់គូតទៅនឹងបកគោលលបងស្លាប់យ៉ាងវេទនាហើយយើងគិតថាមនុស្សធ្វើតែអំពើបន់សោះហើយចាំមិនក៏បន់មិនជួយពេលហ្នឹងមិនក៏វាមានបាបអញ្ចឹងថាមកពីអីមកពីកម្មចាស់ពីជាតិមុនលេងចាប់កតុំរុយក្តាច់កតុយញាត់ស្មៅហើយចាប់កតុំរុយក្តាច់កតុយបន្តស្មៅទៅប្រហោះទៅវាវែងទៅស្អាតលេងអញ្ចឹងហើយម៉ែឃើញអញ្ចឹងកូនអើយកុំលេងអញ្ចឹងវាបាបអស់ខ្មែរយើងតែនិយមថាបើបាបឲ្យឆ្អាបមាត់អាបាបអត់ប្រយោជន៍អញ្ចឹងវានាំទៅគ្រោះថ្នាក់ហេលេងកុំលេងកូនលេងបើម៉ែឯងមិនឲ្យលេងដោតម៉ែឯងលើអញ្ចឹងលេងទៅចឹងលេងទៅចិត្តតែលេងទៅមានអ្នកណាកម្មពៀតាមតន់ពេលហ្នឹងបានមកបួសជាសាមណេរហើយកុំស្មានតែអាកម្មចាស់ហ្នឹងទៅលុបលាងអាថ្មីអត់លុបលាងទេណាញោមអត់អាចស៊ីសងគ្នាទេវាឲ្យផលម្ដងម្នាក់នៅពេលដែលអានោះវាតាមតន់មកវាហាក់ដូចជាគេកំពុងរត់មកចឹងរាល់ថ្ងៃអាប៉ុនកំពុងរត់ជាមួយយើងហើយអាបាបមកតាមដែរហើយទៅដល់តាប៉ុនវាភ្លេចខ្លួនអាបាបវាឆក់យកបានផ្លែតតែយើងអត់មានស្មារតីវាឆក់យកភ្លាមអាហ្នឹងដូចម្យ៉ាងទៀតដូចអាណត្តិចឹងណាយើងរាល់ថ្ងៃនៅក្នុងអាណត្តិប៉ុនថ្ងៃណាមួយប៉ុនអស់អាណត្តិបាបគេឈ្នះឆ្នោតម្ដងពឹបតែណាគ្នាទៅដើមយកយើងស្លាប់បានភ្លាមចឹងបានសាមណេរនឹងស្លាប់យ៉ាងវេទនាកម្មពៀមកពីចាប់កតុំរុយក្តិចកតុយញាត់ស្មៅណោស្ងប់អត់ឃើញដែរវាអញ្ចឹងនាងសាមាវតីពឹងរើតែព្រះធ្វើបុណ្យជាមួយព្រះថ្ងៃមួយគេដុតផ្ទះជាមួយបរិវាររាប់រយនាក់ស្លាប់យ៉ាងវេទនានៅក្នុងផ្ទះ
គេថាទៀតមិនក៏ប៉ុនមិនជួយបង្រើតែព្រះឥឡូវគេដុតឆេះស្លាប់ទាំងរស់យ៉ាងវេទនាមិនក៏ធ្វើប៉ុនមិនឃើញប៉ុនជួយថាប៉ុនរបស់នាងនឹងជួយហើយក៏ប៉ុន្តែនាងជាពាក់បាបគេត្រូវសងគេសិនដូចយើងរកបានមួយថ្ងៃ 100000 ក៏ដោយជាពាក់គេ10 លានត្រូវសងគេសិនមិនទាន់ធ្វើអ្នកមានបានទេជាពាក់គេហ្នឹងនាងត្រូវសងគេសិនដែរពីជាតិមុនមកនាំគ្នាទៅងូតទឹកទលេឡើងពីទឹកមកវាល្ងាពេកទៅដុតសម្រាប់អាំងដុតពួកភ្លើងអាំងទៅវាផ្លេចមើលបច្ចេកពុទ្ធលោកគង់នៅក្នុងសម្រាប់ហ្នឹងស្រាប់តែកលេចឃើញលោកនៅក្នុងហ្នឹងមើលមុខលោកចូលវាំងតាអូតែដឹងដល់ស្ដេចយើងមានទោសហើយពួកយើងដុតបំបត្តិភ័ស្តុតាងប្រមូលសម្រាប់ពុកថែមទៀតដុតបំបត្តិភ័ស្តុតាងមិនតែចេះអីលោកកម្មពីឯងហ្នឹងត្រូវគេដុតក្នុងផ្ទះអញ្ចឹងដែរអញ្ចឹងសរុបសេចក្តីមកយើងធ្វើបន់បានបន់ក៏ប៉ុន្តែអ្នកដែលធ្វើបន់ហើយជួបបាបគឺបាបចាស់ដែលយើងជាពាក់គេពីមុនមកទេប៉ុន្តែសំណាងទៅវិញសំណាងត្រង់ថាមុននឹងស្លាប់នឹងបានធ្វើបន់បើសិនជាមនុស្សនោះមិនទៅធ្វើបន់ក៏មនុស្សនឹងគេចមិនផុតពីស្លាប់ដែរបើអញ្ចឹងចាត់ទុកថាគេសំណាងដែរព្រោះមុននឹងស្លាប់បានធ្វើបន់សងបាបគេនឹងហើយទៅកើតឋានសួគ៌ចុះមកវិញបរិបូរដោយទ្រព្យសម្បត្តិប្រគុណជាអង្គម្ចាស់សូមជ្រាបសាកវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈទូលព្រះបង្គំខ្ញុំប្រកាសណាសូមក្រាបថ្វាយបង្គំចំពោះគុណព្រះពុទ្ធគុណព្រះធម៌គុណព្រះសង្ឃដោយសេចក្តីគោរពសូមក្រាបថ្វាយបង្គំសម្ដេចព្រះអគ្គមហាសង្ឃរាជាធិបតីទាំងពីរគណៈសូមក្រាបថ្វាយបង្គំសម្ដេចព្រះមហាសុមេធាធិបតីព្រះសង្ឃនាយកនៃព្រះរាជាណាចក្រកម្ពុជាព្រមទាំងសម្ដេចគ្រប់ព្រះអង្គសូមក្រាបថ្វាយបង្គំព្រះមេគុណរាជធានីភ្នំពេញព្រមទាំងព្រះថេរានុថេរៈនវភិក្ខុសាមណេរគ្រប់ព្រះអង្គក្នុងដែនដីនៃសកលកម្ពុជារដ្ឋសូមចម្រើនពរដល់សម្ដេចទ្រង់ឯកឧត្តមអ្នកអង្គញាលោកជំទាវលោកស្រីប្រិយមិត្តពុទ្ធបរិស័ទទាំងអស់តាមរយៈវិទ្យុបាយ័នតាមរយៈបុគ្គលិកនិងអគ្គនាយកវិទ្យុបាយ័នដែលបានរៀបចំកម្មវិធីផ្សព្វផ្សាយព្រះធម៌ទេសនានៅក្នុងពេលនេះទូលព្រះបង្គំខ្ញុំប្រកាសណាអាត្មាភាពបានទទួលការអនុញ្ញាតលើកឡើងនៅព្រះធម៌ទេសនាមកសម្ដែងក្នុងទីនេះគឺសម្ដែងអំពីទស្សនៈជឿកម្មផលក្នុងព្រះពុទ្ធសាសនានៅពេលសម័យថ្ងៃមួយសុភមៈមានុបជាបុត្ររបស់តោតីយព្រាហ្មណ៍បានទូលសួរព្រះពុទ្ធដោយខ្លួនមានចម្ងល់អំពីមនុស្សដែលកើតឡើងខុសៗគ្នាថ្វាយបង្គំទូលសួរថាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គឆ្ងល់ណាស់ហេតុអ្វីក៏មនុស្សកើតឡើងក្នុងโลกនេះវាមិនដូចគ្នាអ្នកខ្លះមានអ្នកខ្លះក្រអ្នកខ្លះល្អអ្នកខ្លះអាក្រក់អ្នកខ្លះល្ងងអ្នកខ្លះចេះអ្នកខ្លះមានរោគតិចអ្នកខ្លះមានរោគច្រើនព្រះអង្គព្រះសម្មាសម្ពុទ្ធទ្រង់អនុសន្ធិសម្ដែងតបពាក្យសុភមៈមាននុបនោះថាកម្មសកាមេនវៈកម្មទាយេទាកម្មយោនីកម្មពន្ធុកម្មបដិសរណាកម្មងសតិវិភេចតិយតិទាំងហេណបណៃតតាយៈសត្វលោកទាំងអស់មានកម្មជាទីរលឹកមានកម្មជាមរតកមានកម្មជាកំណើតមានកម្មជាផៅពងបើធ្វើអំពើកម្មណាហើយកម្មនោះនឹងឲ្យផលវិញកម្មអ្នកចាត់ចែងសត្វឲ្យថ្លៃថ្នូរនិងខ្ពស់ទៀតសុភមៈមាននុបថាស្ដាប់អត់បានទេព្រះអង្គសូមឲ្យព្រះអង្គទ្រង់សម្ដែងឲ្យបានពិស្ដារជាងនេះទូលព្រះបង្គំខ្ញុំបករណាអាត្មាភាពមិនបានលើកសេចក្តីពិស្ដារនោះទាំងអស់គ្រាន់តែលើកតាមបែបត្រួសពេលព្រះពុទ្ធលោកសម្ដែងសេចក្តីត្រួសឲ្យសុភមៈមាននុបនោះស្ដាប់សុភមៈមាននុបស្ដាប់យល់ក៏បានថ្វាយខ្លួនជាឧបាសកទទួលយកព្រះត្រៃសរណគមជាទីពឹងទៅព្រះអង្គបានសម្ដែងក្នុងកាលនោះឲ្យសុភមៈមាននុបចាំស្ដាប់បើអញ្ចឹងតថាគតសម្ដែងពង្រាយសេចក្តីឲ្យងាយស្ដាប់អាត្មាលើកសេចក្តីឡើងថាឧបមាដូចមនុស្សកើតឡើងអ្នកខ្លះ
อายุแวงเนี่ยคลาอายุใครเนี่ยแดดบ้านอายุแวงคือตามฉบับกรรมในพระพุทธศาสนาเมาเป็นอันนี้เองมันเมนกรรมเปียจมวยนังกาเบียดเบียนชีวิตเนี่ยโดยตีสำหรับประดับประดาชีวิตสัตว์โดยตีนั่นเองเราเมนอายุแวงรีอันเนี่ยแดดบ้านดัดสัลปานาประดับประดาชีวิตเนี่ยโดยตีนุคือบ้านอายุใครอำเภอเดชเฟอร์จังนี้มันทาแต่ปัจจุบันในเตคือจวบอัตตะตั้งปีดามอกมาเราหายบ้านเชื่อมนุษย์คลายังเคยถันลุยในเมียนใจใบในเมียนโฮตรอบสมบัติแต่สมบัติมีไปแก่กองในเมียนต่างอ๋อไม่ได้ก็มนุษย์โนบายแต่เชี่ยอายุใครท่านนั่งหายคือปัจจุบันกรรมเปียไตตะขังดามอกเนี่ยคลาเตียโรตัวเตียนเจตเมียนเจตบานการเวลกุมให้เนี่ยคลาเตียเคยแต่เจ้าลุยตะเล็กเพลิงแช่จันเบาเกจิโฮหายในไอ้คือมกปีสิขาบอดอัตเนเตียนทลอบลุยทลอบเฉาะทลอบยกระบอกเนี่ยโดยเตยปิมนมาดอลเปลปัจจุบันนี้เคยแต่บัดเคยแต่บ้องเคยแต่ครัวธนาหันหาวเจ้าลุยตะเล็กเพลิงแช่ทลอบสมบัตินุตวินเนี่ยได้มันบานดัดอัตเนเตียนก็เก็บบานซกบานสู้รถตัวเตียนก็มีนบานการเวลกุมเตยเนี่ยคลาเตียนเมียนโกนเมียนเจ้าเตยกิดเฟือบาจับบ่มใบปังรอดปังระอันนี้หายคือมอกปีคลุนเยอะบานดัดสลกามเมหรือสลับเรียมกาปีมนเมาสมใบจิตกับนาดกาเชียก็มันบานเชียมนุษย์เปราะหรือก็มนุษย์ใส่เป็นแหลกกันนะเคยแต่เมียนตกเมียนโตเมียนวิบัติเรื่องราวสนายหาเชดามนี่คือมอกปีตุกามเมนังตุอัปเรียมรีไอเนี่ยดาวการลางมอกเก็บบานซกบานสูชุบจุ่มได้ปะปนโกนจางมูตะโกนมันใบมันบะมันเมียนน่ะน้ำมอกบ่มใบบ่มบะปังรถปังระในไอหายมาปีเกมันบานเบียดเบียนคอปะปนโกนเนี่ยโดยตีโปลคือการสัลบานกามเมนังอัปเรียมเนี่ยได้ทลบกระเหาะเกปีคางดามนั่นในไอโปลเปียสมได้นิเยเกมันโจจัดเกมันสดับห้อยสำเร็งก็มันปีรัวทำไมหมดก็มันหล่อโปลตะโรเกนิเยตะโรเกโดยเจตึกหมดมันไพรเกมันสดับเกมันเชื่อเกมันโจจัดเนี่ยคลาเตียเกนิยมสดับเกกรบเกโจจัดมาเป็นในไอทลบบานปูปิปิรุจิตีสลายปิมนมาเลิกปีนี้ตื่นตีเนี่ยได้การขนมตะโกลเท้าตีบคือชีมนุษย์ทลบมือเงยเกการดันมือเงยเกนั่นนางไอโรมันเบลกำนัดตะการตะโกลเท้าตีบให้เนี่ยได้เช็คกรุบเนี่ยโดยตีนั่นนางไอโรมันบานตะการตะโกลขปงขปูหอดดองเนี่ยได้สมบูรณ์โดยเรียบสการะเมียนเกโบจีจินในกรุบตีกันไลน์เตอร์นาก็มันเจออดรอดตัวเตียนเจแต่เมียนเจแต่บ้านเมาปีมนุษย์นุ่มมันเจชนานเกปีมนมารีแอนเนี่ยได้ทลบชนานทลบชนิดเกมนุษย์นี่คือกรอเรียบกรอสการะขวาขาดมกขวาขาดเราจะดำเตียงนี้เลือกลางทามนุษย์ยืงรู้ในเลือลูกยืงนี่เมียนแหลกนะข้อนี้เนี่ยละงงเนี่ยคลาการมอขมิ้นนาไปจองกรอขมิ้นนาไปจองละงงขมิ้นนาไปจองปิกาปิเรียเต้ปัญหาเอาไว้ก็อายุติดทอมอปิกาปิเรียครูนยืงเนี่ยคลาทาวิจิตทอมมาเจียดบาปูทาวิจิตทอมมาเจียดคือเวปัจจิฉบับกรรมให้ครูทาทอมมาเจียดนั่งไอ้ทอมแม่นั่นคือทอหายหายเจียดเตะนั่นคือกาลาหรือก็กำเนิดนั่งไงโดยเฉพาะกำเนิดเจียดทอในขนมตีนี้คือการล้างโดยสากรรมเนี่ยไปจุ่มตะตายอย่างการล้างบ้านจีมนุษย์ละการล้างมอเตอร์กรอหลุมบาหรือก็ถ้าการล้างมอเตอร์ปีกาเตอร์ปีเรียเตอร์หลังเตอร์หลังงนี่เนี่ยคลากรรมปีปีมนโดยสามมือเงยเนี่ยโดยตีปลุกอ่างคลุนเมียนจุ่มเนี่ยเจ๊ดังจานมือเงยเนี่ยโดยตีเวลกำนัดเตอร์เชือกคลุนกรอหลุมบาเตอร์เชือกคลุนหลังหลังงเรียนไอ้มันเจ๊ตะวินไอ้เนี่ยได้เจ๊กรุบเจ๊ดังตัดตัวเธอเชียกาสดับกรุบเนี่ยโดยตีมันมือเงี้ยนั่นเองไอ้โรแมนการล้างเมียนปัญญากันในฉลาดยลดังจานเจดังจานเรียนศึกษาบานกปงกปุโยสะกบานระบายระบานโดยกิจาเนี่ยละงงรัตละงงปีปรุเธอเจรีไอเนี่ยเจรัตเจปีปรุเธอละงงเนี่ยเมียนรัตเมียนปีปรุเธอกรอรีไอเนี่ยกรอรัตกรอปีปรุเธอรักจินเมียนโยมยึดพุทธบริษัทต่างหลายสิกได้เลิกมอกเปรียบเทียบปันแน่บังหารเอาเคยถ่าการรู้ในขนมสังคมยืงนี่มนุษย์มันเนี่ยตายเมียนกาขอเนียนัง
miền cả ta cho ra na phần này khang bạch chờ bon lập hiệpในการประพฤติการรวในกรมสังคมปริยากะนังอธิปลแสบกุบนังการรวในกรมสังคมชิมวยเนี่ยโดยตีนพองให้จมพวกประทอนนี้เลือกลางปิฉบับกรรมปีไตตะนพองจังใบยังกระถาฉบับกรรมปีไตตะนังจิตเนี่ยช่วยจุ่มรุมช่วยจุ่มรุนช่วยจองพระดามช่วยจัดใจมาบานชิมนุยึงขนมตะโกลตะมวยโกนคละอุปมาได้โกนบองนังสโลดโบดโกนปอนกาดโกนบองน้องฉลาดเรียนปากกายโกนปอนเตยเชียละเงิดละงงโกนบองตรำเตยโกนปอนนังเตยเชียปิกาปิเรียจังเตยให้ใบยังกระทาเอาไว้เอาไว้ตั้งอเวกาเจนมาปีแซนดำนอปูจะบอกมนุษย์จังเนี่ยปลายตั้งอการบานโกนฟัตเนี่ยปลายให้มาได้ปกเนี่ยปลายก็ฟัตเนี่ยปลายบาดให้มันแมนเต้เอาไว้ตั้งอนั้นคือทามาได้ปกบังการบานเชียแซนจิดำนอปูไอ้นั้นเวียมาแบบให้ก็ปันแตะในเมียนแหละกันนะโบสไลแต่ตามศาสนาเยอะคือฉบับกรรมเนี่ยจัดใจมนุษย์นังเมาตีดบานเชียขนองตะโกลมวยเมียนเนี่ยสะอาดเมียนเนี่ยกรอหรือก็เมียนเนี่ยละงงเมียนเนี่ยฉลาดเมียนเนี่ยใจให้จังขอคะแนนจังในขนองพุทธศาสนานี้บานในเย่ปีเรื่องกรรมปีเรื่องพอลปีเรื่องกรรมปีเรื่องปีก็เมียนเนี่ยคลาเกส่วนถาตาปัจจิเมียนแมนเตกรรมพอลบายังกัดทอนี่เอาละอัดละออนโดยการพิจารณาแมนเทนมันจำบัดตึกเบาสลายเรื่องราวในขนมทอจะได้สมบัติแต่เรื่องในขนมสังคมก็ยังเมื่อเคยกรรมพอลคือเมียนปัดประกอบเราบอกหาไว้ในการลางนี่ตั้งปีวัตถุตู้รถตู้ไม่เย่ตู้รถซาประบต่างอันนี้คือจีพอลระบอกกรรมคือกรรมแต่ยังคอมทัวร์ทึบข้าระบอกต่างหนึ่งบานมาลานโมโตนี่คือจีพอลการลางปีกรรมแต่ยังทัวร์เนาะก่อสร้างปังการเวลาโดยเฉพาะกรรมพอลเวทแต่เมียนปีโปรกรรมนั้นคือการกำปงทัวร์ดับบานลัดแต่พอลคือพอลจังกรรมพอลคือปัจจิเมียนปัดประกอบอุปมาถ้ากสิกรรมการทัวร์สายจมกาดับบานสายมานั่งตัวจีพอลกสิพอลถ้าปัจเจกรรมการก่อสร้างสำนองดับบานจีสำนองจีเตียจีไอมานั่งพอลเป็นกิจกรรมคือการตัวจำนวนจุนแปรดับบานเลยบานกะจำนันมานั่งให้คือจีพอลปัญไตกรรมนี้ก็เมียนปีพอลก็เมียนปีบัดเทวกรรมละอ้อนังบานพอลละอ้อบัดเทวกรรมมาเคราะห์นังบานพอลละเคราะห์โดยยืงยอได้ลูกเพลื้องยืงนังตัวบานกำดาบยืงยอได้ลูกตึกก็ยืงตัวบานเพียบแต่เจียโดยขณะใดมนุษย์ได้เพิ่มเปอร์กรรมพอลนี้บายังกิดเติตามทอติดอมเปอร์ได้ยืงทัวทั้งอ้อนังตัวบานตัวขนมปัจเจบอนพองขนมอนาคตพองได้ขนมปัจเจบอนอุปมามนุษย์ทัวละอ้ออันนุครัวสันดาวดอกเนี่ยดตีสลายรอบอันยีดมันประกันมันมือเงี้ยจะช่วยใจลมเล็กตกดอกเนี่ยดตีมันดูนี่เกสลายเกโจจัดตื้อหน้าก็เมียนมัดแผลแมะคลาเกสลายเกโจจัดครุบตีกันไรต่างอ๋อพอได้ตัวบ้านคือสิกได้ละออนังการมาปีเยิงทัวละอรีไอมนุษย์ได้ทัวเปิดบาปดาวไว้ดอมจอมแทะทัวเปิดบาปด่านเนี่ยดตีมนุษย์โนไอนังไตรตัวพอละเคราะโดยสามเปลือกเคราะห์บ้านจีเมียนกี่ไว้ดมกี่ซองสักกี่จับดะตุดะตอนดะกุกดะจิบะดันเตะไอสอบแบบอย่างนั้นอันนั้นไอฮะคือจีพอละเคราะห์ได้หนึ่งเตยตัวนี่ยิงเคยขนมปลาเจ็บบอลเป็นในฉบับกรรมนี่เวเมียนสำแดงทะลุทะเลโรโฮตดอลฉลองจีดอนาคตเติดการลางมาเตยบานเมียนกรรมเมียนปีบานจีมนุษย์ยืนการมาคอเนี่ยคลาเมียนเนี่ยคลาครอโดยเฉพาะนู้มันแต่ปนอเตียสาวมนุษย์ได้หนึ่งเตยพอลเอาลางยูเอาลางสักตัวใบปิดดามจิตเนี่ยกายได้สลายจุมกาจิขเมงโกขเมงกับใบกำซอดตัวกดอย่างนาก็ได้บานในไซเวสนาพอลกรรมพอลบอลจักกำหนดมาเตยบานจิตเนี่ยทมเตยบานยูสะเตยบานตำแหน่งทั้งไงนามวยหนึ่งบานยูสะหนึ่งบานตำแหน่งเฮ้ยระบอบนี้มันแมนบานโดยคเนโนเตบานแต่จมพวกนานาเกมีนปุ้ยคือพอลบอลระบอบเกตกมาจังบ้านโลกสำแดงปีกรรมพอนั่นคือเมียนปิดประกอบขนมประพุทธศาสนากรรมนั่นคืออำเภอเดชเตอร์เทอให้มนุษย์ได้เมียนจุ่มเนื้อเชื่อกรรมเชื่อทำใบยังเทอละอ้อนังบานละอ้อใบยังเทอเคราะห์นังบานนักเคราะห์ไอพอลคือเชื่อทาคือหาทาวิปะกษเทียคือการเชื่อในวิบะคือพอระบอกกรรมคือเชื่อทาโดยเฉมนุษย์ยังลางบานทมโดยเฉมนุษย์เติมนามานาจูบแต่เรื่องโจกใจมนุษย์มันเนี่ยเติมนามานาจูบแต่เรื่องปราใจจูบแต่เรื่องเกยไวเกยดอมจูบอุปสรรค
មនុស្សបែបនឹងហើយគេជឿថាមកពីផលរបស់គេដែលធ្វើពីមុនមកយ៉ាងណាអានឹងទទួលបានផលអញ្ចឹងហើយចំណែកទី3កម្មសកតាសទ្ធាគឺគេជឿទៅលើមនុស្សយើងមានស្នាមគំនុះទុករួចជាស្រេចបីដូចជាម្រាមដៃរបស់មនុស្សបាតដៃរបស់មនុស្សដែលមានកលាមានកញ្ចៅខុសៗគ្នាដែលពួកអ្នកខាងសាសនាព្រាហ្មណ៍គេនិយមចេះទស្សទាយទំនាយថាមនុស្សនេះនឹងបានយោះនឹងបានស័កនឹងមានលៀបនឹងមានទ្រព្យនឹងអីសពបែបយ៉ាងវាអាចរូបរាងកាយនឹងវាបង្ហាញពីលក្ខណៈរបស់មនុស្សផងដែរបានជាមានគេទាយទៅវាត្រឹមត្រូវទៅតាមការចំណាំរបស់គេនឹងផងអញ្ចឹងហើយមនុស្សម្នាក់មានស្នាមគំនុះកំណត់ទុកឧបមាដូចនិស័យកំណត់ទុកថាមនុស្សនេះអនាគតទៅជាជាងឈើមនុស្សនេះអនាគតទៅជាអ្នកដឹកនាំគេមនុស្សនេះអនាគតទៅជាអ្នកសិល្បៈឬក៏ខ្សែជីវិតប៉ុណ្ណេះត្រូវឡើងយោះឡើងសាក់ខ្សែជីវិតប៉ុណ្ណេះត្រូវបែកត្រូវប្រត់ប្រាស់ហាក់ដូចជាស្នាមគំនុះជាការរៀបប្លង់ទុកសម្រាប់យើងរួចស្រេចមកហើយម្នាក់នោះញោមញាតិពុទ្ធបរិស័ទទាំងឡាយនឹងហើយដែលជាហៅថាសត្វទាំងឡាយជឿថាខ្លួននឹងឯងប្រព្រឹត្តទៅតាមកម្មមានកម្មជារបស់ខ្លួនដែលហៅថាកម្មសកតាសទ្ធានិងមួយទៀតជឿទៅលើការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធដោយការចាក់ធ្លុះញៀនញៃសម្ដែងបានច្បាស់ពីសច្ចធម៌ទោះបីយើងជឿសាសនាណានិយាយដោយខ្លីទោះបីយើងជឿក្តីមិនជឿក្តីសច្ចធម៌នៅតែជាសច្ចធម៌ឧបមាថាលោកសម្ដែងពីកើតចាស់ឈឺស្លាប់ឬហៅតាមធម៌ថាជាតិជារៀបជាធិមរណៈទោះបីណែឯងជឿក្តីមិនជឿក្តីក៏ត្រូវតែមនុស្សម្នាក់ត្រូវតែជួបកើតចាស់ឈឺស្លាប់នឹងដែរទោះបីណែឯងកាន់សាសនាណាក៏ដោយក៏ត្រូវតែកើតចាស់ឈឺស្លាប់ដូចគ្នាអនិច្ចំទុក្ខអនត្តាក្នុងជីវិតមនុស្សម្នាក់ជួបមិនទៀងទាត់មិនថិតថេរមិនចេរកាលហើយមិនអាចបង្គាប់បញ្ជាខាត់ខាំងរាំងរាបានមនុស្សម្នាក់សិតតែជួបអញ្ចឹងទោះបីយើងជឿសាសនាណាក៏ដោយយើងមិនជឿក៏ដោយក៏វាត្រូវតែជួបអញ្ចឹងវាជាសច្ចធម៌ពិតប្រាកដដែលមាននៅក្នុងលោកនេះអាស្រ័យហេតុនេះហើយការសិក្សាពុទ្ធសាសនាគេយល់ឃើញច្បាស់ពីជីវិតរបស់មនុស្សដែលកើតឡើងហាក់ដូចជាតកកដែលយកចេញពីទូតកកដែលយកចេញពីទូតកកមកមានទិសដៅរលាយអស់ទោះបីយើងយកមកប្រើការធ្វើអីក៏ដោយមិនធ្វើអីក៏តកកនឹងគង់ទៅវារលាយអស់ដែរយ៉ាងណាជីវិតដែលកើតឡើងក៏មុខតែនឹងស្លាប់ប្រៀបដូចជាតកកដែលយកពីទូតកកនោះមកដែរមនុស្សយកតកកចេញមកមុននឹងវារលាយអស់គេប្រើឲ្យបានជាប្រយោជន៍វាយឲ្យបែកដុំដាក់កែវដើម្បីធ្វើភេសជ្ជៈធ្វើអីបរិភោគបានឲ្យមានជាប្រយោជន៍មុននឹងវារលាយអស់យ៉ាងណាមិញជីវិតមនុស្សមុននឹងស្លាប់ទៅគេត្រូវប្រើជាប្រយោជន៍ដែរបើយើងមិនប្រើអីសោះក៏ជីវិតយើងមកតែស្លាប់មានលុយមានកាក់ទ្រព្យសម្បត្តិប៉ុណ្ណាចុងក្រោយគង់តែអស់កម្មសិទ្ធិគង់តែនឹងស្លាប់បាត់បង់ទៅតែម្នាក់ឯងអញ្ចឹងទៅអត់មានទ្រព្យអត់មានកូនចៅណាមកជួយបានឡើយហេតុដូច្នេះបានជាក្នុងពុទ្ធសាសនាដឹកនាំមនុស្សឲ្យធ្វើល្អទោះបីពីដើមទីមកយើងធ្លាប់មានបាបកម្មធ្វើអីយ៉ាងណាក៏ដោយសន្សំលុយកាក់បានមិនក៏ដោយប៉ុន្តែដល់ទីបំផុតយើងមកតែនឹងស្លាប់យើងនឹងបែកព្រាត់ប្រាសពីរបស់ទាំងនឹងប៉ុន្តែអ្នកខ្លះស្លាប់ទៅដូចនៅរស់ស្លាប់ទៅនៅសល់គេឈ្មោះនៅសល់ទ្រព្យសម្បត្តិនៅសល់វត្ថុទុកសម្រាប់ឲ្យមនុស្សជាតិដូចជាការកសាងជាសមិទ្ធិផ្សេងនៅក្នុងសង្គមអ្នកខ្លះស្លាប់ទៅបាត់ឈ្មោះសូន្យហើយគេបន់ឲ្យឆាប់ស្លាប់ទៀតគេមិនសោកស្ដាយអាស្រ័យហេតុនឹងឲ្យបានប្រពុតទ្រង់សម្ដែងឲ្យមនុស្សយើងមុននឹងស្លាប់ទៅចេះធ្វើបន់សន្តានដើម្បីជាប្រយោជន៍ដើម្បីសេចក្តីសុខសម្រាប់ខ្លួនយើងផងបើនិយាយពីជំនឿលើសនឹងបន្តិចមនុស្សដែលកើតឡើងមានបានហើយឮព្រះអង្គការសម្ដែងអញ្ចឹងទៅគេនាំគ្នាធ្វើបន់ស្រាប់តែអនន្តសេដ្ឋីបកកាយជជែកថាមិនជឿទេមិនមានស្លាប់ទៅណាទទួលបានកុសលផលបុណ្យដែលខ្លួនធ្វើអីទេអត់ជឿហើយក៏មិនបានបំពេញបុណ្យកុសលអីដែរយកទ្រព្យទៅកប់ទុក5កន្លែងដោយសង្ឃឹមថាបើអញកើតជាតិក្រោយអញនឹងកាយមកអញនឹងបានជាសេដ្ឋីវិញដដែលដល់ពេលខ្លួនឈឺស្លាប់ទៅមានទ្រព្យឯណាជួយបានកូនក៏ជួយមិនបានគាត់ស្លាប់ទៅគាត់ទៅចាប់កំណើតក្នុងតកូលច័ន្ទឌីលគឺតកូលអ្នកដើរសុំទានគេនឹងមានគ្នា1000គ្រួសារនៅពីមុខក្រុងសាវត្ថីគាត់ទៅចាប់កំណើតក្នុងតកូលហ្នឹងស្រាប់តែអតិពលគេដើរសុំទានអីឬអីលក់ដូរអីក៏អត់បានទាំងអស់ចឹងទៅចាស់គេសង្ស័យថាមានមនុស្សកាកណីចូលមកគេក៏ធ្វើពិធីបែងចែករកមនុស្សកាកណីស្រាប់តែគេបែងចែកចុះឡើងអស់ទៅគេរកឃើញមនុស្សស្រីម្នាក់មានផ្ទៃពោះគេថានៅនេះឯងហើយជាមនុស្សកាកណីចង្រៃគេដេញចេញពីពួកក្រុមគេហ្នឹងទៅនាងហ្នឹងក៏ដើរបែកពីគេទៅរ
ទទួលទានចិញ្ចឹមករហូតគ្រប់ខែប្រសូតបានកូនមកគឺអនន្តសេដ្ឋីនឹងឯងកើតមកភ្នែកតិចចំោះមុខមាត់រៀបខុសកន្លែងទាំងអស់មានន័យថាដៃជើងវែងខ្លីមុខមាត់ក៏មិនស្រស់ក៏មិនល្អស្អាតដូចគេកម្មរៀបប្លង់មកខុសហើយអាក្រក់ប៉ុន្តែធម្មជាតិជាម្ដាយនៅតែស្រឡាញ់នៅតែចូលចិត្តចិញ្ចឹមកូននឹងរហូតកាន់បែងដើរសុំទានគេបានសម័យថ្ងៃមួយម្ដាយនឹងក៏អស់តម្រេះអស់សមត្ថភាពនឹងចិញ្ចឹមកូនក៏លើកបែងម្ដុំដាក់លើដៃកូនកូនហើយកូនឯងទៅចុះបើកូនឯងនៅមុខតែនឹងស្លាប់ទាំងអស់គ្នាម្ដាយមិនមានលទ្ធភាពចិញ្ចឹមកូនទេបើកូនឯងទៅឲ្យម្ដាយស្លាប់តែឯងកូនឯងទៅក្រែងរស់ដាក់អំបែងម្ដុំលើដៃកូននឹងក៏ធ្វើដំណើរទៅយប់ត្រង់ណាដេកត្រង់ហ្នឹងយប់ត្រង់ណាដេកត្រង់ហ្នឹងថ្ងៃខ្លះសុំបានម្ដុំថ្ងៃខ្លះអត់ស្រាប់តែអញ្ចឹងយើងគិតមើលកំសត់ណាអត់មានខោអាវស្លៀកផងអត់មានកទេលខ្នើយពួយមុងដេកផងអត់មានផ្ទះផងអត់មានកន្លែងអត់មានដីហើយអត់មានបាយហូបទៀតកំសត់មែនតែនធ្វើដំណើរដើរទៅដល់ផ្ទះខ្លួនឯងពីជាតិមុនដែលគាត់ស្លាប់មកនៅសល់កូនគាត់ឈ្មោះមូលសេរីឡើងធ្វើសេដ្ឋីបន្តទៀតទៅគេមានកូនតូចនៅក្នុងផ្ទះហ្នឹងស្រាប់តែកូនតូចហ្នឹងវានៅក្នុងផ្ទះអ្នកយាមទ្វារផ្លេចមើលអ្នកសុំទាននេះវាស្គាល់ចាំជាតិនោះដើរចូលផ្លុចក្នុងផ្ទះហ្នឹងស្រាប់តែមនុស្សក្មេងតូចវាឃើញមនុស្សចម្លែកទៅវាស្រែកយំទៅឪពុកនោះក៏ស្ទុះមកមើលថាណាយំអីកូនយំរឿងអីឃើញមនុស្សចម្លែកចូលមកអញ្ចឹងក៏បានហៅអ្នកបម្រើឲ្យវាយអ្នកបម្រើឲ្យមកវាយមកសុំទានអីឪពុកយើងផ្ដាំផ្ញើប្រាប់រួចអស់ហើយមិនឲ្យធ្វើបន់ធ្វើទានអីទេវាគ្មានផលបន់ផលទានអីវាខាតប្រយោជន៍វាអត់ប្រយោជន៍ឥឡូវអត់ឲ្យទេវាយអស់បោះចោលអ្នកបម្រើគេវាយដួលពេញហើយគេអូសគ្រឿទៅដល់មុខផ្ទះគេក៏វែងព្រុសទៅលើកំណោសម្រាមនៅដង្ហើមចង្រិតហើយយើងគិតមើលកូនខ្លួនឯងឪពុកខ្លួនឯងគេដែរឪពុកបដៅកូនមិនឲ្យធ្វើបន់ធ្វើទានថាវាគ្មានបានប្រយោជន៍ដល់តែឥឡូវឪពុកខ្លួនឯងមកសុំអាទ្របខ្លួនឯងខំរកវិជាតិមុនហ្នឹងកូនគេមិនឲ្យគេវាយអូសបោះចោលទៀតព្រះពុទ្ធយើងមកបិណ្ឌបាតមកដល់កន្លែងហ្នឹងក៏ឲ្យអនន្តហៅមូលសេរីមកមូលសេរីនេះគឺជាមនុស្សមិនចូលចិត្តភិក្ខុសង្ឃមិនចូលចិត្តព្រះសោះពេលចេញមកដល់ហើយមិនគោរពទេព្រះអង្គថាមូលសេរីណែឯងស្គាល់កុមារនេះទេថាអត់ស្គាល់ទេព្រះអង្គថាមូលសេរីកុមារហ្នឹងគឺអនន្តសេដ្ឋីឪពុកណែឯងឯនោះប្រកែកថាទេមិនមែនឪពុកខ្ញុំទេឪពុកខ្ញុំស្លាប់ទៅព្រះមកទទួលឪពុកខ្ញុំទៅឋានសួគ៌ហើយព្រះព្រំមកទទួលឪពុកខ្ញុំទៅឋានព្រំហើយព្រោះឪពុកខ្ញុំជឿសាសនាព្រំព្រំមកទទួលឪពុកខ្ញុំទៅហើយមិនមែនមកកើតកំណើតថោកទាបចឹងទេព្រះអង្គថាមូលសេរីនេះហើយគឺអនន្តសេដ្ឋីឪពុកណែឯងប្រហែលជាមិនដឹងទេគាត់កប់កំណត់ទុក5កន្លែងនោះឯនោះឮតែកំណត់5កន្លែងលែងហ៊ានប្រកែកគេលុយមានមែនទៅវាបានប្រពុតថាបើណែឯងចង់ដឹងណែឯងយកកុមារនេះទៅបញ្ចុកបាយឲ្យឆ្អែតងូតទឹកឲ្យស្អាតណែឯងនឹងដឹងលើកុមារនឹងពីធុងណែពីកំណោសម្រាមនឹងទៅលាងទឹកស្អាតឲ្យបញ្ចុកបាយឆ្អែតស្រាប់តែអនន្តសេដ្ឋីនឹងស្វាងអង្គុយរត់នឹកចាំជាតិនឹងឲ្យលឹកឃើញដើរចង្អុលឲ្យគេកោះបានគ្រប់5កន្លែងមែនញោមញាតពុទ្ធបរិស័ទមនុស្សម្នាផ្អើលមកក្រុងសាវត្ថីរាប់ពាន់អ្នកមកមើលល្បីតគ្នាថាណែលោកសេដ្ឋីណាកើតវិញណាចាប់ជាតិណាកើតមកជាមនុស្សហើយនាំមកដល់ផ្ទះឲ្យគេកោះកំណប់អ្នកខ្លះតែដូចជាមិនតន់ជឿសោះរឿងកំណើតថ្មីដឹងមានមែននេះអត់នឹងកើតមែននេះអត់គេថាឥឡូវលោកសេដ្ឋីកើតហើយបើមិនជឿទៅមើលមនុស្សចេះតែនាំគ្នាមកមើលឃើញពិតប្រាកដអ្នកដែលមិនជឿមិនច្បាស់ហើយឥឡូវច្បាស់ត្រង់ថាកើតមកហើយវាច្បាស់ត្រង់កោះកំណប់បានទាំង5កន្លែងនេះមនុស្សមកមើលគេចង់ស្ដាប់ជាមើលព្រះសម្ដែងថាម៉េចមនុស្សមកជុំគ្នាព្រះអង្គសម្ដែងថាពតតាមមត្ថិតនមត្ថិអតិពីលោវិហញ្ញតិអត្តាហិអត្តណោណដ្ឋិកតោពតតាកតោធនន្តិដូច្នេះជាដើមជនពៀលកន្ទុកន្ទិញហួងហែងទ្របអញមានកូនអញមានរបស់អញមានកបនតិបំផុតតែខ្លួនយើងនឹងមិនអាចថែរក្សាបានផងយើងនឹងស្លាប់ចោលទ្របចោលសម្បត្តិចោលខ្លួនយើងនេះអស់ទៅទៀតបើដូច្នោះហើយមានតែផ្លូវខំកសាងបំពេញសេចក្តីល្អទេសង្ឃឹមទ្របសង្ឃឹមកូនឯណានឹងទៅជាមួយយើងគេមិនទៅទេមិនអាចសង្ឃឹមបានទេដូច្នេះមានតែយើងធ្វើសេចក្តីល្អខ្លួនយើងពុទ្ធបរិស័ទទាំងឡាយមនុស្សគេស្ដាប់ធម៌គេយល់ចូលចិត្តជ្រះថ្លាសម្រេចសោតាសកតិអនាគានឹងបានផលប្រយោជន៍រៀងខ្លួនយ៉ាងច្រើនរីឯអនន្តសេដ្ឋីហើយនឹងកូននឹងអត់មានកពីថាបានសម្រេចធម៌អីទេអង្គុយទៅធ្វើមុខលេងឡងអើលោកទេសចប់ទៅមិនដឹងជាព្រោះអាម៉េចផងលោកទេសនឹងមិនដឹងព្រោះអាម៉េចផងម្ល៉េះហើយអត់បានសម្រេចមគ្គផលជាពិសេសអនន្តសេដ្ឋីកើតតនព្រះទាំងពីរជាតិ
อดบานสำหรับแม่พออะไรต่างอ๋อโดยชนะหายบานชินเลือกลางแต่นังมนุษย์ได้เกมันตอนเชื่อศาสนาพุทธจับไปนังมอใบมอสรึบมองเชื่อจานพุทธบริษัทต่างหลายปรูแฮดนุบานจิกาบสอบไซศาสนาพุทธมอเลือแดนได้เกมีนศาสนาสราบให้คือเกมีนศาสนาเปรียมเมียนศาสนาโดยตีนเลือได้นังสราบให้ปันแต่มนุษย์เคยแฮดพอลปิดประกอบจังก็น้อมขึ้นเชื่อกรบตามพุทธศาสนาจับไปนังมอดอยเชื่อแต่เลือกคำพอนังทัวสิกได้ละอเรียงคลูนอย่างหายนักสิกได้ละออย่างหายนักกรรมพอนี่ยังมนุษย์ไอ้ทัวสิกได้ละอก็ม้อยเบียดเบียนตัดดอนเนี่ยได้รู้ในชิมวยคณีโพลคือการกรบสิทธิ์คณีนังเจตันดาวดอกคณีนังคณีอย่างนามมันยังพิจารณามาตามทอวันปุเจ้าใบกรมกำปงแต่ตามพลอนตรอบสมบัติยืงเจ้ามากรมโนบานพลอนยกบานพลอนยกไว้ระบยืงคือเจ้าคือหาทาเจรีพลอนยกไว้กำลังไว้กำ